អំពីកម្មវិធីក៏សូមអធិស្ឋានចំពោះការចូលរួមរបស់វិលក្មិននារីនេះផងដែរវិលក្មិនទី1នោះគឺលោកជួនច័ន្ទឡងឌីម្ចាស់កសិដ្ឋានមនស្រែនៅខេត្តកំពង់ស្ពឺនិងលោកវិលក្មិនទី2នោះគឺលោកឈឹមវ៉ាន់ណូម្ចាស់កសិដ្ឋាននៅខាងស្វាយរៀងបាទក៏សូមអរគុណបាទហើយក៏សូមជម្រាបសួរលោកវិលក្មិនទាំងពីរលោកឡងឌីនិងលោកវ៉ាន់ណូបាទហើយថ្ងៃនេះក៏ជាថ្ងៃសែនកបាលទឹកផងដែរចំពោះលោកវិលក្មិនទាំងពីរវិញបានប្រពៃពិធីសែនកបាលទឹកនេះដែរឬទេបាទហើយជានៅតំបន់ខ្ញុំវិញខ្ញុំសង្កេតឃើញថាប្រជាពលរដ្ឋយើងក៏រုပ်នៅពិធីសែនកបាលទឹកនេះជាភាកច្រើនដោយជាពិធីរបស់ចិនរបស់ប្រជាពលរដ្ឋចិនហើយនឹងកូនកាត់ចិនដែលរស់នៅក្នុងស្រុកខ្មែរណាតែភាកច្រើនខ្ញុំឃើញគេប្រពៃអាចថាទៅតាមគ្នាឬក៏អាចថាជាការគោរពបូជាមួយដែលនាំទៅរកភាពល្អប្រសើរក៏ថាបានក្នុងបន្ទប់ផ្សាយរបស់យើងមានវត្តមានតែវិលក្មិនតែម្នាក់ទេគឺលោកវ៉ាន់ណូបាទសូមជម្រាបសួរលោកវិលក្មិនវ៉ាន់ណូតើថ្ងៃនេះលោកសុខសប្បាយជាទេហើយមានបានមកប្រារព្ធពិធីសែនកបាលទឹកទៅតាមប្រពៃណីចិនដែរទេបាទបាទសម្រាប់សួរផងអ្នកសម្របសម្រួលហើយនឹងសមាជិកក្នុងក្រុមនឹងអ្នកចូលរួមស្ដាប់កម្មវិធីនេះទាំងអស់គ្នាបាទថ្ងៃនេះអត់មានបានទៅសែនទៅអីណាទេព្រោះនៅជាប់នៅធ្វើការអត់មានបានទៅណាទេបាទអរគុណបាទអរគុណលោកវិលក្មិនបាទមុននឹងយើងចូលទៅដល់ការវែកញែកនិងពិភាក្សាអំពីប្រធានបទខ្ញុំចង់ឲ្យលោកវិលក្មិនបានបង្ហាញនៅប្រវត្តិរូបសង្ខេបខ្លះខ្លះចែកជូនទៅកាន់ប្រិយមិត្តអ្នកស្ដាប់របស់យើងតើលោកវិលក្មិនចិញ្ចឹមមាន់ស្រែហ្នឹងនៅកន្លែងណាដែរហើយការចិញ្ចឹមរបស់លោកហ្នឹងមានរយៈពេលប្រមាណឆ្នាំមកហើយហើយមកដល់បច្ចុប្បន្នហ្នឹងតើដំណើរការនៃការចិញ្ចឹមរបស់លោកហ្នឹងយ៉ាងណាដែរបាទសូមអញ្ជើញបាទអរគុណអ្នកសម្របសម្រួលហ្នឹងហើយព្រោះការចិញ្ចឹមមាន់របស់ខ្ញុំគឺខ្ញុំចិញ្ចឹមនៅភូមិប្រស្រែលិចឃុំកជ្រៀកស្រុកកជ្រៀកខេត្តព្រៃវែងបាទរយៈពេលចិញ្ចឹមរបស់ខ្ញុំគិតការចិញ្ចឹមវគ្គក្រោយនេះគឺខ្ញុំទើបចាប់ផ្ដើមចិញ្ចឹមបានរយៈពេលមួយខែទៀតមិនទាន់បានមួយឆ្នាំទេចិញ្ចឹមតែវគ្គចុងក្រោយដែលខ្ញុំកំពុងចិញ្ចឹមហ្នឹងតែបើពីមុនមកខ្ញុំចិញ្ចឹមធ្លាប់ចិញ្ចឹម2 3មកហើយតែដោយថាគ្មានបទពិសោធន៍គ្មានចំណេះដឹងគ្រប់គ្រាន់គឺយើងទទួលបានបរាជ័យពីកាលពីមុនមកតែពេលនេះគឺខ្ញុំមើលទៅឃើញថាក្រន់បើវាអាចកំពុងដែរថាដំណើរការទៅមុខយ៉ាងលូនតិចដងតិចដងតាជាថ្មីបាទអរគុណអរគុណលោកវិលក្មិនតើនៅកសិដ្ឋានរបស់លោកវិលក្មិនចិញ្ចឹមមាន់ស្រែនោះគឺលោកវិលក្មិនវាយទីផ្សារទៅលើអ្វីខ្លះដូចជាលោកវិលក្មិនផលិតជាកូនមាន់លក់ឬក៏លោកវិលក្មិនលក់ជាសាច់តើលក់ឬក៏លោកវិលក្មិនលក់ទាំងពីរដែរម្ដងឬក៏យ៉ាងណាដែរបាទបាទអរគុណអរបងអ្នកសម្របសម្រួលហ្នឹងហើយចំពោះខ្ញុំវិញខ្ញុំអត់ទាន់បានហៅថាដំណើរការទៅលើទីផ្សារឯទេព្រោះអាជីពដែលបើកជាការចិញ្ចឹមមាន់សាក្រៅនេះគឺធ្វើបានរយៈពេល7 8ខែហ្នឹងទេអញ្ចឹងគឺខ្ញុំទើបតែចាប់ដើមដើម្បីឲ្យចាប់ដើមបទពិសោធន៍ថ្មីហើយនឹងចាប់ដើមដំណើរការទៅមុខតែគ្រាន់ថាពេលនេះខ្ញុំអាចចិញ្ចឹមទៅបានលក់មាន់សាច់បានខ្លះនៅតាមពេលបន្ទានហ្នឹងហើយបាទអរគុណបាទអរគុណលោកវិលក្មិន
បាទចំពោះទីផ្សារមន់សាច់នោះដូចជាខ្ញុំបានឃើញនឹងបានដឹងខ្លះព្រោះថាមន់សាច់នៅពេលដែលយើងចិញ្ចឹមតម្រូវឲ្យចំខែលក់ចំខែបុណ្យខែទាននោះគឺយើងទទួលបានទីផ្សារតម្លៃរៀងខ្ពស់ជាងទីផ្សារធម្មតាអញ្ចឹងជាចំណុចនឹងមួយហើយដែលក៏បងប្អូនប្រិយមិត្តយើងក៏គួរតែកត់សម្គាល់កន្លែងនឹងផងដែរងាកមកលោកវីលខ្មិនវិញតើលោកវីលខ្មិនមានគម្រោងការផលិតមន់សាច់ហ្នឹងឲ្យបានលក់ក្នុងមួយខែម្ដងឬក៏លក់ជាតាមដំណាក់កាលនៃរដូវដែលលោកវីលខ្មិនដាក់កូនចិញ្ចឹមដើម្បីតម្រូវទីផ្សាររាល់ថ្ងៃរាល់ខែឬក៏តម្រូវទៅទីផ្សាររដូវកាលបុណ្យទានផងដែរបាទជាអនាគតទៅបាទសូមអរគុណហ្នឹងហើយទីដំបូងគឺខ្ញុំគិតថាខ្ញុំនឹងចិញ្ចឹមតាមតម្រូវការទីផ្សារបុណ្យទានម្ដងតែដល់ពេលទៅថ្ងៃអនាគតគឺខ្ញុំនឹងប្រឹងធ្វើដើម្បីឲ្យបានទីផ្សារលក់ជារៀងរាល់ខែដើម្បីផ្គត់ផ្គង់ក្នុងគ្រួសារនិងដើម្បីសារធាតុបច្ចេកទេសមួយដែរដើម្បីបរិញ្ញាបត្របងប្អូនកសិករនៅជុំវិញខ្លួនរបស់យើងបាទសូមអរគុណបាទក៏សូមជូនពរលោកវីលខ្មិនដើរទៅដល់គោលដៅនៃក្តីប្រាថ្នារបស់លោកវីលខ្មិនបានឆាប់បាទលោកវីលខ្មិនយើងចូលមកកាន់ប្រធានបទរបស់យើងវិញប្រធានបទយើងគឺការថែរក្សាកូនមាន់អាយុចាប់ពី21ថ្ងៃរហូតដល់ពេញលក់តើចំពោះបទពិសោធន៍ក៏ដូចជាការចិញ្ចឹមរបស់លោកនឹងផ្អែកទៅលើកត្តាអ្វីខ្លះដែលជាកត្តាធំធំដើម្បីការថែរក្សាកូនមាន់អាយុពី21ថ្ងៃរហូតដល់ពេញលក់ហ្នឹងមានកត្តាអ្វីខ្លះបាទសូមលោកវាគ្មិនជួយបង្ហាញផងបាទអរគុណចំពោះខ្ញុំកត្តាសំខាន់សម្រាប់កូនមាន់ពីចាប់ដើមញាស់រហូតដល់ពី21ថ្ងៃរហូតដល់ដល់លក់ហ្នឹងសម្រាប់ខ្ញុំគឺដោយយើងធ្លាប់និយាយពីមួយថ្ងៃដល់21ថ្ងៃយើងនិយាយហើយអញ្ចឹងផុតពី21ថ្ងៃគឺចំពោះខ្ញុំវិញគឺខ្ញុំចេញពីទូកម្ដៅចេញពីទូកម្ដៅយកទៅដាក់ទ្រុងបំពន់ទ្រុងបំពន់គឺជាទ្រុងមួយសម្រាប់ដាក់កូនមាន់តាមបរិមាណដែលយើងដាក់ហើយគឺជាទ្រុងមួយដែលផុតពីដីនឹងទ្រុងបំពន់ហើយនឹងឲ្យទឹកឲ្យចំណីវាតាមលំដាប់ដោយរហូតហើយនឹងការដែលយើងឲ្យចំណីគឺមិនមែនឲ្យចំណីសុទ្ធដូចពីមួយថ្ងៃដល់21ថ្ងៃទៀតទេគឺយើងចាប់ផ្ដើមកាត់បន្ថយចំណីបេបន្តិចម្ដងគឺយើងលាយចំណីធម្មជាតិឲ្យវាដល់បែរវាស្គាល់ចំណីធម្មជាតិរហូតបានដល់ទៅ45ថ្ងៃគឺខ្ញុំផ្ដាច់ចំណីបេចំណីទីផ្សារចោលគឺដាក់ចំណីធម្មជាតិសុទ្ធហើយខ្ញុំគឺតម្លាក់វាមកដល់ដីហ្នឹងពេលដែលតម្លាក់វាមកដល់ដីគឺយើងធ្វើទ្រុងមួយទៀតយើងមានបងសំណាញ់បាំងអីមានទ្រុងសម្រាប់វាឡៃវាដើរលេងសម្រាប់វាដេកហ្នឹងហើយយើងបាំងវាមួយទៀតដើម្បីយើងឲ្យវាទីចាប់ពី45ថ្ងៃទៅដល់បានទៅ2ខែកន្លះគឺអេ2ខែកន្លះទៅដល់3ហ្នឹងហើយដល់3ខែទៅ3ខែកន្លះគឺយើងប្រឡែងឲ្យវាហើយនឹងដល់រដូវកាលដែលគ្រប់គីឡូអាចយើងចាប់លក់បានហើយហ្នឹងហើយសម្រាប់បទពិសោធន៍របស់ខ្ញុំគឺខ្ញុំធ្វើអញ្ចឹងបាទអរគុណហ្នឹងហើយចំពោះខ្ញុំគឺខ្ញុំចាប់ដើមលាចំណីកូនមាន់ចាប់ពី21ថ្ងៃឡើងទៅហ្នឹងក្នុងត្រង់អំពរហ្នឹងគឺនៅដំបូងគឺអាចំណៃបេនឹងគឺខ្ញុំនៅដាក់បរិមាណច្រើនតែខ្ញុំលាយជាមួយនឹងចុងកោលាយជាមួយកន្ទក់នឹងហើយលាយជាមួយកន្ទក់លាយជាមួយកន្ទក់នឹងបន្លែបន្តិចបន្តួច
ហើយនឹងលាយវីតាមីនបន្ថែមទៀតដើម្បីឲ្យវាស៊ីគឺនៅលាយចំណី B ច្រើនជាងនិយាយចំទៅគឺដំបូងតើចាប់ពី21ថ្ងៃហ្នឹងគឺខ្ញុំដាក់ចំណី B 70% ចំណីធម្មជាតិនោះគឺ 30% បានប្រមាណថ្ងៃក្រោយមកគឺខ្ញុំចាប់ដើមដាក់50 50ផុតពីហ្នឹងមកទៀតគឺចាប់ដើមធម្មជាតិ30ចំណីឯងធម្មជាតិ70ចំណី B 30% បានហ្នឹងហើយសូមអរគុណបាទសូមអរគុណលោកវាក្មិនដែលបានបង្ហាញនៅចំណុចការលាយចំណីពីបបផ្សោតផ្ទាល់របស់លោកវាក្មិនតែម្ដងហើយចំណាយការប្រើប្រាស់ទឹកដែលឲ្យកូនមន់ផឹកណាតើលោកវាក្មិនមានការប្រើប្រាស់លាយនៅថ្នាំការពារឬក៏ដូចជាថ្នាំបំប៉នអ្វីខ្លះដែរឬទេបាទសូមលោកវាក្មិនជួយបង្ហាញនៅចំណុចនេះផងបាទបាទហ្នឹងហើយសូមអរគុណណាចំពោះខ្ញុំចំពោះថ្នាំដាក់ទឹកឲ្យមន់ផឹកចំពោះខ្ញុំគឺកន្លែងអស្ថានរបស់ខ្ញុំរៀបចំធ្វើនេះគឺខ្ញុំអត់ទាន់បានចិញ្ចឹមហៅថាប្រើថ្នាំវេជ្ជសាស្ត្រទេគឺវ៉ាក់សាំងគឺខ្ញុំអត់បានប្រើទេគឺខ្ញុំប្រើថ្នាំបុរាណសម្រាប់លាយទឹកដូចយើងខាងបងប្អូនមួយចំនួនដែលគាត់ចិញ្ចឹមមន់គាត់ដឹងហើយគឺថ្នាំបុរាណយើងខែវសាចេះគឺយើងប្រើថ្នាំបុរាណរបៀបថាខ្ញីខ្ទឹមសយើងយកទៅលាយទឹកឲ្យវាផឹកសម្រាប់ខែវសាសម្រាប់ខែប្រាំងគឺយើងមានសបកកបំម៉ោយដំរីសបកស្ដៅឬក៏វ៉ាប្រូពេកយកទៅដាំទឹកក៏បានយើងយកទៅវាយវាឲ្យបែកហើយត្រាំទឹកឲ្យវាផឹកក៏បានតែខ្ញុំគិតថាបើដាំវាល្អហើយមួយទៀតហ្នឹងហើយខ្ញុំប្រើតែបរាណអញ្ចឹងហើយនឹងយើងបើខ្ញុំតាមកម្រិតរបស់ខ្ញុំបើខ្ញុំគឺខ្ញុំដាំឲ្យវាផឹកទៅវាចេញជាតិមកល្អដូចជាខ្ញីដូចជាខ្ទឹមអីហ្នឹងខ្ញុំដាំហើយទី2ក៏ខ្ញុំប្រើរបរធម្មជាតិមួយទៀតដែរដូចជា EM នៅក្នុងក្រមចិញ្ចឹមមន់ហ្នឹងយើងក៏អាចដឹងដែរគឺខ្ញុំប្រើ EM ហ្នឹងគឺល្អមួយយ៉ាងស្រាប់អានក៏ទៅជាធម្មជាតិមួយដែរគឺវាអាចជួយបំបាត់ក្លិនជួយឲ្យមន់ធំធាត់ការពារជំងឺហើយមិនមានជំងឺបាទសូមអរគុណបាទសូមអរគុណលោកវាក្មិនចំពោះការប្រើប្រាស់នៅថ្នាំធម្មជាតិក្នុងការលាយទៅឲ្យទឹកឲ្យដាក់ក្នុងទឹកឲ្យមន់ផឹកតាមរដូវកាលហ្នឹងតើការដែលយើងលាយវាយកមកដាំវាតើវាយើងអាចទុកវាបានប្រហែលថ្ងៃដែរសូមលោកវាក្មិនជួយបង្ហាញនៅចំណុចនេះផងបាទយើងអាចទុកបានមួយថ្ងៃឬពីរថ្ងៃឬយ៉ាងណាដែរបាទអរគុណមុនឆ្លើយសំណួរថ្មីនេះខ្ញុំសូមបន្តពីអាចារ្យបន្តិចទៀតគឺថាមិនមែនថាយើងប្រើថ្នាំធម្មជាតិហើយយើងចោលវិទ្យាសាស្ត្រទេចំពោះខ្ញុំគឺការព្យាបាលគឺខ្ញុំនៅតែប្រើថ្នាំវិទ្យាសាស្ត្រនៅពេលដែលមានមនណាមានបញ្ហាហាជំងឺដាច់ទួចអីគឺខ្ញុំទិញថ្នាំវិទ្យាសាស្ត្រយកមកព្យាបាលវាហើយតែគាត់ថាការដែលយើងប្រើថ្នាំបុរាណហើយពេលដែលវាឈឺទៅគឺយើងប្រើថ្នាំវិទ្យាសាស្ត្រចូលមកគឺយើងអាចការពារមន់បានហ្នឹងហើយមិនមែនថាអូខ្ញុំនិយាយទៅថាអត់ឲ្យបងប្អូនប្រើថ្នាំវិទ្យាសាស្ត្រអត់ទេចំពោះខ្ញុំក៏ប្រើដែរថ្នាំវិទ្យាសាស្ត្រហ៎តែគាត់ថាខ្ញុំប្រើថ្នាំធម្មជាតិរហូតជាប្រចាំថ្ងៃបាទអចំពោះសំណួរថ្មីនេះគឺចំពោះទឹកយើងដឹងហើយចំពោះទឹកដាក់ឲ្យមន់ផឹកទោះបីតែទឹកក្នុងទីចំយើងធ្វើគឺតម្រូវតាមការតម្រូវរបស់មន់យើងបើមន់យើងច្រើនគឺយើងដាំឲ្យច្រើនទៅយើងអាចប្រើបានត្រឹមមួយថ្ងៃពីរថ្ងៃយ៉ាងយូរទេព្រោះយើងអាចទុកពីលើនឹងវិញទឹកវាអាចផ្អូមតែចំពោះទឹកដាក់វាផឹកហ្នឹងគឺយើងត្រូវតែមួយថ្ងៃដូរចេញ
តែបើយកល្អតាមខ្ញុំដូចខ្ញុំវិញខ្ញុំដាំមកល្មមតាមបរិមាណមន់អញ្ចឹងទេយើងដាក់មកប្រហែលប្រហែលមន់យើងក្នុងមួយថ្ងៃយើងមើលផឹកអស់ប្រមាណលីត្រគឺខ្ញុំដាំប្រហែលជាប៉ុណ្្នឹងដែរដើម្បីឲ្យផឹកដើម្បីកុំឲ្យពិបាកទុកចោលវាអាចមានបញ្ហាព្រោះទឹកដែលមានទឹកថ្នាំហើយយើងយកឲ្យមន់ផឹកអីហ្នឹងក៏វាជាចំទៅវាមានបញ្ហាខ្លះខ្លះដែរអញ្ចឹងយើងស៊ូមួយថ្ងៃដូរមួយថ្ងៃដូរហ្មងក៏ល្អបាទអរគុណបាទសូមអរគុណលោកវាក្មិនដែលជួយបំពេញបន្ថែមបាទពិតជាល្អណាស់ចំពោះការចំមាស់ដែលយើងប្រើប្រាស់នៅធនធានធម្មជាតិជាមួយនឹងវេជ្ជសាស្ត្រដែលដំណើរគ្នាបាទបន្ទាប់ពីនេះយើងសូមធ្វើការភ្ជាប់ទៅកាន់ប្រិយមិត្តអ្នកស្ដាប់ដែលមានសំណួរចង់សួរទៅកាន់លោកវាក្មិននារីត្រីនេះផងដែរបាទបាទហើយក៏សូមភ្ជាប់ទៅកាន់លោកវិចិត្រកសិករថ្មីបាទលោកមានអ្វីជាសំណួរសួរទៅកាន់លោកវាក្មិនផងដែរបាទសូមអញ្ជើញបាទសួរខ្ញុំសួរដល់បងវាពូវាក្មិនពូវ៉ាណូនិងបងអ្នកសម្រាប់សម្រួលខ្ញុំមានសំណួរចង់សួរទៅពូវាក្មិនថាតើមនចាប់ពីអាយុ21ថ្ងៃទៅនៅក្នុងអាយុប៉ុន្មានដែលងាយទទួលរងនៅហានិភ័យហើយមនៅអាយុប៉ុន្មានដែលងាយរងនៅជំងឺអាសន្នរោគនិងជំងឺអាសន្នរោគភាគច្រើនផ្ទុះនៅចាប់ពីខែណាដល់ខែណាតាមរយៈបទពិសោធន៍របស់លោកពូសូមអរគុណបាទក៏សូមអញ្ជើញលោកវាក្មិនធ្វើការបកស្រាយតើមានអ្វីជាបទពិសោធន៍ផ្ដល់ទៅខាងបងកសិករថ្មីផងដែរបាទសូមអញ្ជើញបាទនឹងហើយអរគុណចំពោះបងអូនវិចិត្រនឹងហើយចំពោះខាងបទពិសោធន៍ខាងពូវិញពូធ្លាប់ធ្វើធ្លាប់ដឹងគឺកូនមនចាប់ពី21ថ្ងៃឡើងទៅហើយងាយនឹងឆ្លងជំងឺគឺនៅពេលដែលកូនមននិយាយចំពេលដែលកូនមនដាក់មកដីពេលដាក់ពីត្រុំអំផនចូលមកដីអាហ្នឹងសម្រាប់ពូធ្លាប់ចាំពូធ្លាប់ធ្វើពូដឹងគឺថាចាប់ពេលដាក់មកដីមកគឺចាប់ដើមមានបញ្ហាហើយពេលមនធ្លាក់មកដីពេលដាក់មកដីគឺមនយើងវាអាយុបានមួយខែកន្លះមួយខែកន្លះយើងចាប់មកដីហ្នឹងអាពេលហ្នឹងហើយគឺពេលដែលងាយនឹងឆ្លងជំងឺមិនថាតសន្តរោគមិនថាអីទេសំបីតែព្រូនក៏វាចូលនៅពេលហ្នឹងដែរពេលដែលមនធ្លាក់មកដីហ្នឹងដែរហ្នឹងហើយឆ័យចំពោះជំងឺដែលវាកើតចំពោះមកលើកន្លែងពូដែលពូធ្លាប់ទទួលពីមុនមកគឺក្នុងដូចជាដើមខែគឺដើមឆ្នាំដើមឆ្នាំហ្នឹងគឺក្នុងខែ1ខែ2ហ្នឹងគឺវាចាប់ដើមមានជំងឺហ្នឹងបន្ថែមតែជំងឺហ្នឹងគឺចាប់ដើមមានឈឺមានសកុកមានប្រកាច់មានងាប់តាមគេហៅថាអសន្តរោគហ្នឹងហើយនៅក្នុងខែវស្សានេះក្នុងខែវស្សានេះគឺក្នុងខែ7ខែ6ខែ7ខែ8ហ្នឹងហើយគឺកំពុងពេញហើយគឺមានចាប់ដើមឈឺងាប់ច្រើនហើយអាហ្នឹងក៏បាប្រពូធ្លាប់ទួស្គាល់ហ្នឹងមកហើយចំពោះវ៉ាក់សាំងវិញដោយថាពូធ្លាប់ប្រាប់អញ្ចឹងពូអត់មានប្រើអត់អាចប្រើវ៉ាក់សាំងទេគឺប្រើតែថ្នាំធម្មជាតិព្យាបាលតែបើតាមដែលពូដឹងគឺយើងប្រើវាអសន្នរោគហ្នឹងគឺយើងចាក់វានៅដូចគេចាក់កូនមន់ការពារវាកាំងពីអាយុវាបានចាប់ពីដូចជាពេលមើល21ថ្ងៃយើងចាក់អត់ហ្នឹងហើយដូចជាអាយុវាចូលបាន12ខែ60ថ្ងៃគឺយើងបានចាក់វាអសន្នរោគហ្នឹងបានហើយបាទសូមអរគុណលោកវាក្មិនដែលបានផ្ដល់ជាបទពិសោធន៍ទៅកាន់ប្រិយមិត្តយើងបងវិចិត្រកសិករថ្មីបាទបន្ទាប់មកទៀតយើងសូមធ្វើការភ្ជាប់ទៅកាន់ប្រិយមិត្តយើងម្នាក់ទៀតគឺលោកប៊ុនធុនជំរាបសួរលោកប៊ុនធុនតើលោកមានអ្វីចង់សួរទៅកាន់លោកវាក្មិនផងដែរបាទសូមអញ្ជើញខ្ញុំគ
បាទសូមគ្រប់ជំរាបសួរលោកពូវេក្មិនហើយក៏ដូចជាលោកពូអ្នកសម្របសម្រួលផងដែរបាទសូមអរគុណបាទជាបឋមនេះខ្ញុំសូមមានសំណួរបន្តិចបន្តួចតាក់ទងទៅនឹងការដំហាយរសាអំពីកូនមន់អាយុ21ថ្ងៃរហូតដល់60ថ្ងៃរហូតដល់លក់បាទជាបឋមខ្ញុំសូមសួរលោកពូដែលជាវេក្មិនតើកូនមន់នៅពេលដែលអាយុ21ថ្ងៃរហូតដល់លក់តើយើងគួរផ្ដល់ចំណីបែបណាឬក៏ផ្ដល់ជាបច្ចេកទេសបែបណាដែលធ្វើឲ្យកូនមន់យើងមកពីអាយុ21ថ្ងៃរហូតដល់ថ្ងៃលក់ហ្នឹងដើម្បីកុំឲ្យមានជាបញ្ហាចោតសម្រាប់ទៅលើសុខភាពមន់បាទសូមអរគុណលោកពូបាទអរគុណបាទសូមអរគុណប្រិយមិត្តអ្នកចូលរួមលោកប៊ុនធុនបាទហើយលោកវឿខ្មិនមានជាបទពិសោធន៍អ្វីសម្រាប់ទៅធ្វើការឆ្លើយតបទៅកាន់លោកប៊ុនធុនបាទក៏សូមអញ្ជើញផងដែរបាទហ្នឹងហើយអរគុណមួយប៊ុនធុនដែលបានសួរហ្នឹងហើយចំពោះបទពិសោធន៍របស់ខ្ញុំគឺការចិញ្ចឹមមន់ពី21ថ្ងៃឡើងទៅដល់60ថ្ងៃហើយនឹងដល់លក់ហ្នឹងគឺខ្ញុំដូចខ្ញុំបាននិយាយពីដំបូងអញ្ចឹងហ្នឹងហើយតែចំពោះ21ថ្ងៃទៅដល់45ថ្ងៃគឺខ្ញុំលាចំណីបេហ្នឹងយើងនិយាយមកតាហើយតែចាប់ពី45ថ្ងៃចុះមកដីគឺខ្ញុំចាប់ដើមឲ្យស៊ីចំណីធម្មជាតិសុទ្ធចំណីធម្មជាតិនិយាយស្អំយើងគិតថាក្នុងចំណីរបស់មួនត្រូវទទួលបានសារធាតុ4មុខសម្រាប់មួនគឺ4មុខសារធាតុ4មុខវាមានសារធាតុរ៉ែសារធាតុថាមពលវីតាមីននិងប្រូតេអ៊ីនហ្នឹងហើយចំពោះសារធាតុ4មុខនេះចំពោះមួនបើខ្វះមុខណាមួយគឺមួនមិនអាចធំធាត់បានទេហើយក៏មិនអាចចម្រើនបានហ្នឹងហើយមិនអាចចម្រើនបានដែរគឺមានបញ្ហានៅពេលខ្វះសារធាតុណាមួយហ្នឹងហើយសារធាតុ4មុខយើងមានដូចជាសារធាតុរ៉ែយើងមានសបកខ្យងកកចៅក្តាមយើងយកមកបុកឬក៏យើងអាចទៅទិញទីផ្សារហើយថាសបកចងសបកអីហ្នឹងយើងអាចទិញក៏បានយើងអាចបុករកខ្លួនឯងក៏បានសារធាតុទី2គឺយើងហៅថាថាមពលវាមានចុងកមានកតុកមានពោតមានស្រូវហ្នឹងហើយចំណែកវីតាមីនយើងដឹងហើយគឺបន្លែបៃតងហើយនឹងប្រូតេអ៊ីនគឺជាតិសាច់ដូចជាកូនត្រីកូនកពឹសចលែនកណ្ដៀរកណ្ដូបគឺយើងប្រមូលបានឲ្យទៅរកបានអីយើងយកមកលាយទាំង4មុខនេះចូលគ្នាយកទៅឲ្យមាន់ទីគឺមាន់យើងធំធាត់ល្អហើយមិនងាយនឹងឆ្លងជំងឺទៀតវាមានអង្គតិកគ្រប់គ្រាន់ក្នុងខ្លួនរបស់វាបាទក៏សូមអរគុណលោកវឿខ្មិនដែលបានចែកអំឡែកនៅបទពិសោធន៍ធ្វើការបកស្រាយយ៉ាងក្បោះក្បាយបាទបន្តមកទៀតយើងក៏សូមធ្វើការតបជាប់ទៅកាន់ប្រិយមិត្តអ្នកស្ដាប់យើងបន្តមកទៀតគឺលោកមន់ស្រែបសាទខេត្តកំពង់ស្ពឺបាទលោកមានអ្វីជាសំណួរសួរទៅកាន់លោកវឿខ្មិនផងដែរបាទសូមអញ្ជើញបាទសូមជម្រាបសួរដល់បងអ្នកសម្របសម្រួលហើយនឹងបងវណ្ណោដែលជាវឿខ្មិនបកស្រាយក្នុងកម្មវិធីបាទចង់សួរថាមន់បងថ្ងៃហ្នឹងមានប្រហែលជាប្រមាណក្បាលដែរបងហើយហេតុអីបានជាបងមិនប្រើវ៉ាក់សាំងហើយបងបែរជាប្រើវ៉ាក់សាំងតែប្រើតែថ្នាំការពារបែបធម្មជាតិទៅវិញហ្មងហើយទទួលបានលទ្ធផលបែបណាដែរបងអាចទប់ស្កាត់ជំងឺបានល្អទេថ្នាំបែបធម្មជាតិហ្នឹងបងបាទសូមអរគុណបាទហ្នឹងហើយអរគុណអូនមន់បសាទហ្នឹងហើយចំពោះខ្ញុំគឺខ្ញុំចិញ្ចឹមមន់នេះគឺខ្ញុំឲ្យតម្លៃទៅលើថ្នាំវ៉ាក់សាំងក៏ដោយថ្នាំធម្មជាតិក៏ដោយ
ឺខ្ញុំឲ្យតែ 50% ខ្ញុំឲ្យតែលើឆ្នាំតែ 50% ទេព្រោះខ្ញុំគិតថាយើងគិតមើលបុរាណកាលពីបុរាណមកគឺយើងអត់ដែរប្រើវ៉ាក់សាំងទេតែយើងធ្លាប់ឃើញគេចិញ្ចឹមប្រើធម្មជាតិឃើញមានមន់គេនៅសល់នៅបានលក់នៅអីពីបរងបុរាណមកគឺមានបានលក់បានអីជាធម្មតាអញ្ចឹងខ្ញុំគិតថាចំពោះវ៉ាក់សាំងធម្មជាតិឬក៏វ៉ាក់សាំងវេជ្ជសាស្ត្រគឺវាគឺខ្ញុំឲ្យ 50% វាសំខាន់ក្នុងការថែទាំក្នុងការថែទាំអនាម័យហើយនឹងការឲ្យចំណីឲ្យទឹកវាផឹកដិតដល់ហើយនឹងមើលដិតដល់ទេសំខាន់នោះព្រោះក្នុងខ្លួនវាដូចជាក្នុងកូនក្មេងយើងមួយចឹងណាមួនដូចជាកូនក្មេងមួយចឹងបើយើងមើលថែវាដិតដល់យើងមើលថែវាដិតដល់ដូចជាមនុស្សចឹងបើមានអង្គតិកោមានកន្លែងរស់នៅស្អាតអញ្ចឹងទេខ្ញុំជឿថាមេរោគមិនអាចទេមិនអាចចូលទៅក្នុងខ្លួនឬក៏អាចបង្កបញ្ហាទៅលើមួនបានទេព្រោះពេលខ្ញុំចិញ្ចឹមកន្លងមកបើយើងមើលថែវាដិតដល់ជាពិសេសគឺអនាម័យសំខាន់បំផុតគឺអនាម័យទី3ទីថ្ងៃទី1គឺឆ្នាំទី2គឺអនាម័យទី3គឺទឹកហើយនឹងចំណីហ្នឹងតែគាត់ថាឆ្នាំគឺយើងអត់ដាច់ទេយើងចង់ប្រើវិទ្យាសាស្ត្រក៏បានយើងប្រើបុរាណក៏បានតែគឺយើងត្រូវប្រើតាមដោយថាវិទ្យាសាស្ត្រគឺមានដំណាក់កាលរបស់គេតែចំពោះបុរាណគឺខ្ញុំប្រើជាប់ជាប្រចាំជារៀងរាល់ថ្ងៃចឹងទេយើងចង់ធ្វើសំខាន់ដូចខ្ញុំនិយាយចឹងគឺនៅសំខាន់គឺទៅលើអនាម័យនិងការថែទាំឯងបើយើងយកចិត្តទុកដាក់ថែទាំនិងមើលឲ្យដិតដល់ខ្ញុំគិតថាមួនអត់មានជំងឺព្រោះខ្ញុំធ្លាប់ពេលដែលខ្ញុំមើលថែដិតដល់គឺមួនខ្ញុំចិញ្ចឹមរយៈពេលកន្លងមកគឺអត់មានបញ្ហាទេឲ្យតែបានមើលដិតដល់គឺខ្ញុំចិញ្ចឹមតែ3ខែឬក៏3ខែ10ថ្ងៃអីគឺខ្ញុំលក់បានហើយមួន1គីឡូតែ1គីឡូ2ខាំ1គីឡូ3ខាំបើអាឈ្មោលឯងអាចដល់ទៅ1គីឡូកន្លះហ៎ហ្នឹងហើយហើយចំពោះខ្ញុំចំពោះរឿងមួនវិញអូនគឺខ្ញុំតែចាំវគ្គក្រោយនេះគឺខ្ញុំមានតិចតួចណាខ្ញុំមានមេបាន30ទេមានមេ30ទេគឺអត់មានមួនអីច្រើនទេតែគាត់ថាពីមុនមកដូចខ្ញុំគាត់ប្រាប់ពីដំបូងនេះគឺខ្ញុំបរាជ័យប្រហែលដងហើយអញ្ចឹងអានេះគឺគ្រាន់តែជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំរៀនដែលខ្ញុំទទួលបានក្រោយក្រោយទៀតគឺខ្ញុំយកមកអនុវត្តតែបើធ្វើដំណើរការបានល្អហើយគឺខ្ញុំចាប់ដើមធ្វើច្រើនហើយបាទអរគុណបានដោយសារយើងភ្ជាប់ទៅកាន់បងសានសភាមិនបានទេបន្ទាប់មកទៀតយើងសូមធ្វើការភ្ជាប់ទៅកាន់ប្រិយមិត្តអ្នកស្ដាប់បងកសិដ្ឋានមនខ្មៅខេត្តកោះកុងបាទបងមានអ្វីជាសំណួរសួរទៅកាន់លោកវិលខ្មិនផងដែរបាទសូមអញ្ជើញបាទបាទសូមអរគុណបងកសិដ្ឋានមនខ្មៅខេត្តកោះកុងបាទលោកវិលខ្មិនមានអ្វីជាបទពិសោធន៍ដើម្បីបង្ហាញទៅប្រិយមិត្តអ្នកស្ដាប់ផងដែរបាទសូមអញ្ជើញបាទអរគុណអូនកសិដ្ឋានមនខ្មៅខេត្តកោះកុងនឹងហើយចំពោះខ្ញុំដូចបាននិយាយចឹងគឺបញ្ហាសំខាន់ក្នុងការថែទាំគឺអនាម័យហើយនឹងទឹកចំណីវានឹងហើយសំខាន់គឺទឹកចំណីវាចំពោះការថែទាំវាពី21ថ្ងៃទៅហើយទៅដល់យើងដល់លក់ហ្នឹងគឺយើងឲ្យចំណីវាសំខាន់គឺចំណីវាឲ្យដិតដល់ចំណីមានវីតាមីនយើងគិតថាមានវីតាមីនមានប្រូតេអ៊ីនមានសារធាតុរ៉ែមានអីគ្រប់គ្រាន់ហ្នឹងហើយចំពោះទឹកដែលដាក់ឲ្យលាយគឺខ្ញុំលាយឆ្នាំធម្មជាតិតាមរដូវកាលដូចខ្ញុំថាអញ្ចឹងគឺគ្រាន់តែជាការពារជំងឺទេចំពោះវីតាមីនចំពោះអីក្នុងទឹកគឺខ្ញុំអត់មានទេគឺវាមាននៅក្នុងចំណីដែលយើងមានសារធាតុ4មុខហ្នឹងរួចតែស្រេចហើយតែបើចំពោះបងប្អូនដែលប្រើខាងវិទ្យាសាស្ត្រនោះបងអាចដាក់ប្រើវីតាមីនដាក់អីលាយទឹករាយចំណីបន្តទៅតាមវីតាមីនចំពោះវីតាមីនគឺមានជ្រៅហើយណាបងវីតាមីនមានច្រើនណា
វីតាមីនប្រែតែយើងទៅចង់យើងមានវីតាមីន A វីតាមីន A វីតាមីន B វីតាមីន C មានអា A ដែល E មានអីច្រើនណាចំពោះវីតាមីនយើងចង់ប្រើវីតាមីនមួយណាគឺយើងប្រាប់តែគេខាងលក់ហ្នឹងមកគេឲ្យមកយើងហើយហ្នឹងហើយហើយចំពោះការទម្លាក់ប្រូនវិញចំពោះខ្ញុំគឺអត់សូវបានប្រើពីមុនងោហ្នឹងគឺខ្ញុំអត់ដែរប្រើឆ្នាំពេទ្យទេទម្លាក់ប្រូនគឺខ្ញុំប្រើឆ្នាំបុរាណដូចជាស្លាខ្ចីដូចជាក្របធំថេតហ្នឹងហើយស្លាខ្ចីក្របធំថេតខ្ញុំយកទៅឲ្យវាហ្នឹងហើយយកឲ្យវាស៊ីហ្នឹងគឺទម្លាក់ប្រូនបានដូចគ្នាបាទសូមអរគុណលោកវាគ្មិនបាទបន្តមកទៀតយើងសូមធ្វើការតបភ្ជាប់ទៅកាន់លោករ៉ារ៉េតបាទលោករ៉ារ៉េតមានអ្វីជាសំណួរសួរទៅកាន់លោកវាគ្មិនផងដែរបាទក៏សូមអញ្ជើញបាទសួស្ដីបងត្រង់វ័នហើយនឹងសួស្ដីពូវ៉ាណូហើយនឹងសួស្ដីបងគ្រប់ក្រុមទាំងអស់គ្នាបងហើយរីករាយក្នុងថ្ងៃសែនក្បាលទឹកទាំងអស់គ្នាបងអឺខ្ញុំចង់សួរពូវ៉ាណូថាបើសិនជាមន់យើងចាប់ពីអាយុ21ថ្ងៃដល់លក់ហ្នឹងបងតើយើងគួរធ្វើវ៉ាក់សាំងបកាអ្វីមួយហ៎បងហើយសំណួរទី2ខ្ញុំឆ្ងល់សួរថាមិនបានជាយើងមានផលិតផលលក់ហើយឈ្មោះគេតែតែនិយាយយើងថាមន់កសិកម្មខ្ញុំអត់យល់ពីពាក្យថាមន់កសិកម្មហ៎បងអញ្ចឹងបងជួយឲ្យបញ្ចូលខ្ញុំពីចំណុចហ្នឹងតិចមកបងអរគុណច្រើនបងអរគុណច្រើនហ្នឹងហើយអឺមរអាចំពោះដោយពូវត្តប្រាប់ហ្នឹងគឺពូអត់ប្រើវាក់សាំងអញ្ចឹងពូក៏អាចនិយាយបានដែរចំពោះវាក់សាំងចំពោះកូនមន់ពី21ថ្ងៃនិយាយចំពីញាស់មកដល់យើងលក់ហ្នឹងរយៈពេល3ខែហ្នឹងគឺយើងប្រើវាក់សាំងចំពោះវាក់សាំងបេតាសាដែលអ្នកតែគេប្រើគេប្រើតែ3មុខទេរហូតដល់3ខែលក់គេប្រើតែ3មុខទេសម្រាប់មន់លក់តែបើគេទុកធ្វើមេបាហ្នឹងគេមានវាក់សាំងបន្តទៀតអញ្ចឹងទៅតែចំពោះត្រឹម3ខែលក់ហ្នឹងឃើញមានវាក់សាំងញូកាសកំរោហើយនឹងអត់ដែលគេវាក់សាំងដើម្បីទុកការពារជំងឺអាពេលដែលកើតសម្រាប់កូនមាន់ហ្នឹងណាហ្នឹងហើយហើយចំពោះដែលគេថាយើងអាការដែលយើងឲ្យមាន់លក់រយៈពេលយើងលក់ហ្នឹងឈ្មោះគេចេះថាមាន់ចេះថាមាន់កសិកម្មមាន់អីហ្នឹងអាហ្នឹងគឺអត្រាទៅលើការស៊ីចំណីគេឲ្យស៊ីចំណីផ្សារពេលដែលយើងឲ្យស៊ីចំណីផ្សារមាន់វាស៊ីចំណីផ្សារគឺវាធំធាត់លឿនមុនអាយុហ្នឹងពេលដែលធំធាត់លឿនមុនអាយុទៅគឺសាច់វាគឺវានៅជ្រាយហើយរោមវាដុះអត់គ្រប់ដុះអត់តប់អញ្ចឹងទេអ្នកដែលទិញមកគេគ្រាន់តែឃើញមាន់ធំហើយរោមអត់ចិតគេថាមាន់ស៊ីមាន់កសិកម្មឬក៏មាន់ប្រើឆ្នាំហ្នឹងចំពោះអ្នកឈ្មោះគឺគេបែបហាលើអញ្ចឹងហើយទីមួយទៀតគឺពូជមាន់របស់យើងវាអាចមិនមែនមាន់ស្រែសុទ្ធទៀតពេលដែលយើងឲ្យស៊ីចំណីផ្សារសតច្រើនហើយនឹងពេលវាធំធាត់លឿនទៅរោមអត់ដុះពេញគឺឈ្មោះមកគឺគ្រាន់តែកលេចទៅដឹងតែមកហ្នឹងហើយចឹងសំខាន់ថាគឺចង់ឲ្យប្រើមន់ចាំមន់ស្រែសតហើយចំណីធម្មជាតិឲ្យច្រើនជាងចំណីផ្សារគ្រាន់ថាគីឡូវាទូចមែនតែយើងបានមន់សតតម្លៃបានថ្លៃបាទសូមអរគុណអូក្មួយបាទក៏សូមអរគុណលោកវាគ្មិនដែលបានធ្វើការចែកលែកនៅបទពិសោធន៍ទៅកាន់បងរ៉ារ៉េតបាទបន្ទាប់មកទៀតយើងសូមធ្វើការភ្ជាប់ទៅកាន់បងអឹមសានតើបងមានអ្វីជាសំណួរសួរទៅកាន់លោកវាគ្មិនផងដែរបាទក៏សូមអញ្ជើញបាទយើងធ្វើការភ្ជាប់ទៅកាន់បងអឹមសានមិនបាននោះទេបាទបន្ទាប់មកទៀតយើងសូមការភ្ជាប់ទៅកាន់បងចម្រើនតើបងមានអ្វីជាសំណួរសួរទៅកាន់លោកវាគ្មិនផងដែរបាទក៏សូមអញ្ជើញបាទបាទជម្រាបសួរពូវ៉ាណូ
ពូឲ្យខ្ញុំចង់សួរពូថាអើយកូនមានពីអាយុ21ថ្ងៃរហូតដល់លោកហ្នឹងយើងចិញ្ចឹមលើអង្កាមហើយនឹងយើងចិញ្ចឹមផ្ទាល់នឹងដីមួយណាល្អជាងបងហើយអើយយើងត្រូវប្រើទីធ្លារួងសម្រាប់វាដើរលេងហើយនឹងអត់មានទីធ្លាតើចិញ្ចឹមតាមបែបណាល្អជាងពូហ្នឹងហើយចំពោះការចិញ្ចឹមកូនមាន24ថ្ងៃឡើងទៅហ្នឹងគឺយើងត្រូវនិយាយចឹងគឺយើង21ថ្ងៃទៅដល់45ថ្ងៃគឺយើងនៅចិញ្ចឹមនៅក្នុងទ្រុងបំប៉នតែអត់មានបិទបាំងឯណាក្តៅដូចយើងដាក់នៅក្នុងទ្រុងកូនមាន់ទៀតទេគឺឲ្យមានខ្យល់ចេញចូលហើយនឹងអាចលើកយកទៅហាលថ្ងៃបាននៅពេលព្រឹកនៅចំពោះកូនមាន់ពី21ថ្ងៃទៅ45ថ្ងៃហើយចំពោះកូនមាន់ពី45ថ្ងៃចុះមកក្រោមរហូតដល់60ថ្ងៃឬក៏ទៅដល់70ថ្ងៃហ្នឹងយើងទៅដាក់ក្នុងទ្រុងនឹងដីចំពោះទ្រុងដាក់អង្កាមឬក៏ទ្រុងនៅនឹងដីវាអត់អីទេវាល្អដូចតែគ្នាទេតែខានគឺត្រូវការកន្លែងស្ងួតសម្រាប់កន្លែងមន់នឹងគឺត្រូវការស្ងួតអត់ឲ្យសើមអត់ឲ្យមានភកអត់ឲ្យមានអីទេចំពោះអង្កាមនោះគឺយើងប្រវាងនៅពេលយើងប្រើដល់ដាក់តែកូនមន់ពេលទៅកើតតែយើងទៅញាស់មកហើយយើងដាក់ក្នុងធុងកម្ដៅទេបើយើងដាក់អង្កាមទៅវាកពុបទឹកវាអាចអីទៅវាធុំក្លិនវាអីវាឈួតហ្នឹងវាអាចធ្វើឲ្យកូនមន់យើងវាមានជំងឺផ្លូវអាលៀកផ្លូវដង្ហើមនិងផ្ដាសាយដសាក្លិនហ្នឹងព្រោះវាហប់ហើយវាអាចវាទឹកកពុបនៅហ្នឹងទៀតតែចំពោះមកខាងក្រៅយើងអាចដាក់អង្កាមបានព្រោះវាជាទីធ្លាធំហើយវាមានខ្យល់ចេញចូលគ្រប់គ្រាន់អញ្ចឹងយើងអាចដាក់អង្កាមបានព្រោះការដាក់អង្កាមនោះគឺសម្រាប់តែយើងដាក់អង្កាមនោះគឺយើងអាចនឹងផ្អាកក្នុងការបោសសម្អាតវាយើងអាចទុកបានយូរពេលដែលយើងដាក់អង្កាមតែបើយើងអត់ដាក់អង្កាមទេគឺយើងត្រូវបោសសម្អាតវាជារៀងរាល់ថ្ងៃសម្រាប់មន់ដាក់នឹងដីហ្នឹងហ្នឹងហើយបាទអរគុណបងអូនបាទសូមអរគុណលោកវិក្មិនបាទបន្តមកទៀតយើងសូមធ្វើការតបភ្ជាប់ទៅកាន់បងកសិករថ្មីមេងរិនបាទបងមានអ្វីជាសំណួរសួរទៅកាន់លោកវិក្មិននារីត្រីនេះផងដែរបាទសូមអញ្ជើញបាទសូមជម្រាបសួរបងវិក្មិនក៏ដូចជាជម្រាបសួរពូវណ្ណូពូខ្ញុំចង់សួរពូថាតើមានកត្តាប្រមាណយ៉ាងដែលធ្វើឲ្យពូចិញ្ចឹមមាន់បានជោគជ័យហើយចំណុចទី2ខ្ញុំចង់សួរពូថាតើកត្តាអ្វីខ្លះដែលធ្វើឲ្យឈ្មោះផ្អាប់ក្នុងការពេលយើងមានមាន់លក់ហើយឈ្មោះផ្អាប់យើងថាមាន់យើងចេះមាន់យើងចោះបាទអរគុណបាទអរគុណអូនមីរិនហ្នឹងហើយចំពោះការចិញ្ចឹមមាន់ដូចយើងនិយាយពីលើមកអញ្ចឹងគឺយើងចំពោះមាន់កូនមាន់21ថ្ងៃឡើងទៅហ្នឹងគេកត្តាដែលយើងអាចចិញ្ចឹមមាន់បានគឺសំខាន់ទៅលើការស្រឡាញ់និងចូលចិត្តទី1ធំបំផុតគឺស្រឡាញ់និងចូលចិត្តការស្រឡាញ់និងចូលចិត្តនិងការលើកទឹកចិត្តជុំវិញខ្លួនយើងដែលគេលើកទឹកចិត្តយើងដែរបើគ្មានការស្រឡាញ់ការលើកទឹកចិត្តទេគឺយើងមិនអាចធ្វើបានទេហើយចំពោះការសម្រាប់ខ្ញុំមួយហើយនឹងមួយទៀតគឺទៅលើបទពិសោធន៍និងបច្ចេកទេសបទពិសោធន៍និងបច្ចេកទេសគឺយើងត្រូវតែយល់ដឹងឲ្យបានច្បាស់សិនមុននឹងយើងចាប់ផ្ដើមចិញ្ចឹមមាន់ហ្នឹងគឺយើងត្រូវបានសិក្សាបានអីខ្លះពីសិភៅពីគ្រូពីអ្នកបច្ចេកទេសដែលគេមានបទពិសោធន៍ក្នុងការចិញ្ចឹមបានសម្រេចតែយើងមើលទៅឃើញថាបានសម្រេចយើងត្រូវសុំបទពិសោធន៍ពីគេឈ្មោះនេះគឺវាជាទម្លាប់របស់ឈ្មោះដែរ
នៅពេលដែលយើងចិញ្ចឹមមាន់កើតចិញ្ចឹមមាន់បានគឺពួកគាត់មកបង្អាប់មកថាមាន់យើងចេះមាន់យើងចុះដើម្បីបញ្ចុះតម្លៃទេបងតែសម្រាប់យើងវិញបើយើងចិញ្ចឹមមាន់យើងអាចរកទីផ្សារមុនអាចរកទីផ្សារមុនអានឹងយើងអត់ភ័យខ្លាចឈ្មោះដែលមកទិញតាមកន្លែងតាមអីនឹងបង្អាប់យើងអត់ភ័យទេគឺយើងរកទីផ្សារបានគឺយើងអត់ខ្វល់ទេឈ្មោះហ្នឹងមានតែមកវល់យើងវិញទេយើងកុំលក់ឲ្យវាផ្អាប់មិនផ្អាប់ទៅវាឲ្យថោកគឺយើងកុំលក់ឲ្យយើងលក់តាមទីផ្សារដែលយើងចង់លក់ហើយព្រោះអីយើងមានទីផ្សាររបស់យើងដូចជាមានម៉ួយលក់បាយលួយលក់បាយលក់អីហ្នឹងគឺយើងទៅតាក់តងគេមកឲ្យទៅមួយថ្ងៃចាប់4 10ម៉ឺន4 10ម៉ឺន4 10ម៉ឺនក៏យើងមិនអាចចាំបានឲ្យគេដែរថាមេ50អីដូចជាមិនអាចគ្រប់គងគេបានទេណាចឹងហើយយើងកុំខ្វល់ជាមួយឈ្មោះអាហ្នឹងសំខាន់គឺយើងចិញ្ចឹមមន់ឲ្យកើតចិញ្ចឹមមន់ឲ្យល្អហើយនឹងយើងរកទីផ្សារខ្លួនឯងខាងក្រៅសិនចំពោះឈ្មោះណែមកទិញនោះ10ទាំង10គឺគេប្រអាប់យើងហើយបងអូនហ្នឹងហើយចឹងយើងកុំខ្វល់អីយើងខ្វល់ធ្វើម៉េចឲ្យមានបច្ចេកទេសចិញ្ចឹមមន់ឲ្យតែកើតហើយយើងទីផ្សារនឹងរកទីផ្សារមុនពេលដែលមន់យើងដឹងថាយើងប្រុងលក់គឺយើងរកទីផ្សារទីអីហើយតែប្រំពោះឈ្មោះតែមកទិញយើងមិនខ្វល់មួយវាពួកវានឹងចាំតែបង្អាប់ចាំតែបដាក់យើងទេបាទអរគុណបងបាទសូមអរគុណលោកវាគ្មិនដែលបានធ្វើការចែករំលែកនៅបទពិសោធន៍យ៉ាងក្បោះក្បាយបាទបន្តមកទៀតយើងសូមធ្វើការភ្ជាប់ទៅកាន់បងស្រីនាងស៊ីណានបងស្រីមានអ្វីជាសំណួរសួរទៅកាន់លោកវាគ្មិននារីត្រីនេះផងដែរបាទក៏សូមអញ្ជើញជាជំរាបសួរបងវាគ្មិនហើយនឹងបងខាងសម្របសម្រួលខ្ញុំចង់សួរបងវាគ្មិនថាតើរងៃបងបាញ់ថ្នាំសម្លាប់មេរោគហ្នឹងតាមបែបវិទ្យាសាស្ត្រឬក៏តាមបែបបុរាណហើយបើតាមបែបបុរាណបងផ្សំវត្ថុទីដើមហ្នឹងពីអ្វីខ្លះបងបាទក៏សូមអរគុណលោកវាគ្មិនដែលបានធ្វើការឆ្លើយតបទៅនឹងសំណួរប្រិយមិត្តអ្នកស្ដាប់កន្លងមកនេះបាទនៅចុងម៉ោងនេះលោកវាគ្មិនមានអ្វីផ្ដាំផ្ញើទៅកាន់ប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាបងប្អូនកសិករយើងក្នុងការចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារក្តីជាលក្ខណៈមីនីហ្វាមជាកសិដ្ឋានខ្នាតតូចក្តីបាទសូមអញ្ជើញបាទបាទក៏សូមអរគុណបងប្អូនប្រិយមិត្តទាំងអស់នារីត្រីនេះផងដែរកម្មវិធីយើងចូលមកដល់ទីបញ្ចប់នៃកម្មវិធីនេះហើយហើយយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយដែលជាសប្តាហ៍ទី4ហើយនឹងមានវាគ្មិនថ្មីថ្មីធ្វើការបកស្រាយនៅប្រធានបទថ្មីទៀតផងដែរបាទសូមអរគុណ